ប្រកួតពានរង្វាន់បាទ KMA Cup អូ18ការប្រកួតនៅក្នុងវគ្គ4ក្រុមចុងក្រោយបាទការប្រកួតរវាងក្រុមព្រះខណ្ឌរាជស្វាយរៀងអូ18បាទដែលត្រូវជួបជាមួយនឹងក្រុមអាណាចក្របៃតងអាកាដេមីបាទការប្រកួតនៅក្នុងវគ្គ4ក្រុមចុងក្រោយបាទដើម្បីស្វែងរកបាទក្រុមណាដែលទទួលបានជ័យជំនះនឹងឡើងទៅជួបក្រុម KMH Academy អូ18ដែលឈរចាំនៅវគ្គពាក់កណ្ដាលដាច់ព្រាត់រួចក៏ប្រកួតដើម្បីស្វែងរកក្រុមខ្លាំងឡើងទៅជួបជាមួយនឹងក្រុមសម្ព័ន្ធកោសនរបស់កោនៅវគ្គផ្ដាច់ព្រាត់បាទការប្រកួតធ្វើឡើងនៅទីលានបាល់ទាត់ KMH Park បាទនៅបណ្ដោយផ្លូវវែងស្រេងជាប់នឹងរោងចក្រដំបូលខៀវបាទក្រុមដែលមានឯកសណ្ឋានពណ៌បាទក្រហមគឺជាក្រុមព្រះខណ្ឌរាជស្វាយរៀងហើយចំណែកក្រុមដែលមានឯកសណ្ឋានពណ៌បៃតងបាទគឺជាក្រុមអាណាចក្របៃតងអាកាដេមីបាទហើយពាក់ព័ន្ធនឹង11អ្នកដំបូងរបស់ក្រុមទាំងពីរបន្តិចទៀតខ្ញុំនឹងជម្រាបជូនបាទពេលដែរក្រដាស11អ្នកដំបូងបាទបានមកដល់ដៃខ្ញុំបាទខ្ញុំនឹងជម្រាបជូននៅ11អ្នកដំបូងរបស់ក្រុមទាំងពីរថ្ងៃនេះផងដែរគឺជាប្រកួតមួយដ៏សំខាន់សម្រាប់ក្រុមទាំងពីរព្រោះថាបាទសិតតែត្រូវការជ័យជំនះដូចគ្នាបាទត្រូវការជ័យជំនះរៀងៗខ្លួនសម្រាប់ក្រុមទាំងពីរបាទបាទកីឡាករលេខ7ដែលឈរនេះគឺប្រាក់មនីវិរៈបានកែបាល់ចេញពីជើងបាទចាប់ផ្ដើមការប្រកួតហើយបាទបាញ់មកជើងយកតែម្ដងបាទបាញ់មកជើងទៀតផ្លាត់ណែអ្នកចាំទីរត់មកផ្ទះបានសម្រេចអូយបាទមែនតើទៅបាល់បើសុទ្ធទៅបុតហ្មងអត់ស្អាតអីទេបាទបើមិនជាបាល់ផ្លាត់នេះគឺថាគ្រោះថ្នាក់ណាស់បាទហើយបាទបាទបៃតងឈ្នះឈ្នះបាទសូមជួយចែករំលែកជាបន្តម្នាក់មួយផងបាល់ទាត់ចេញពីជ្រុងរបស់ក្រុមអាណាចក្របៃតងអាកាដេមីក្រោះចូលមកនេះអត់ទាន់តាឆ្ងាយទេវ៉ាឡេមកជើងទៅគួរមកក្បាលចេញពីខ្សែការពារបាទបាទបាល់ចេញទៅខាងក្រៅបៃតងអាកាដេមីបាទក្រោះស្លាំងមកនេះគួរមកក្បាលចេញពីខ្សែការពារបាទប្រើល្បឿនមកតាមឆាបបាទគួយខ្លែងបាទប៊ូសវណ្ណប៊ូសវណ្ណស្រូឡាឲ្យទូចអ្នកឃីមបាទទូចអ្នកឃីមមួយមួយខ្លៃខ្លៃលេងចកេះមួយសិនដាច់មួយហើយឲ្យមកអត់បានល្អតែចូលទៅខាងក្នុងប្រាក់មនីវិរៈនេះពិបាកតែបន្តិចបាទដកបាល់មួយមកជើងវិរតនាមករៀងស្រាលបាទដល់អ្នកចាំទីបងបាទកំពុងតែលេងនៅលើទីលានបាល់ទាត់ចេញពីជ្រុងយីប៊ុនហេងដោលចេញមកបាទលោកគ្រូអញ្ញាកដាផ្លុំកចែថាឲ្យបាល់ទៅអ្នកចាំទីបាទក្រោះស្លាងមកនេះបាទមកដល់អ្នកចាំទីអីយ៉ាអ្នកចាំទីចាប់បាក់កឡោចាប់បាក់កឡោចូល1ទល់នឹង0សៀងបូរិនសៀងបូរិនអូហូយធ្វើបានសម្រេចហើយនៅនាទីទី57បាទដោយកីឡាករលេខ9គឺសៀងបូរិនក្រោយបាល់បាទហុចដងផ្លាត់ពីអ្នកចាំទីរបស់ក្រុមបាទអាណាចក្របៃតងអាកាដេមីបាទគឺកីឡាករគុំបានទៅគៀនស្វាយបាទបានទៅគៀនស្វាយលេងមួយថ្ងៃដែរបាទមួយមួយសិនបាញ់មកជើងមកណាអូហយចូលបាទមិនរតនៈមិនរតនៈអូយបាទអធិស្ឋានបាទមុំរតនៈមីបាទត្រូវហ្នឹងបាទមិនរតនៈបាទបាទច្រឡំស្តៀងគ្នាបាទបាទបាទអ្នកចាំទីចាប់បាល់បានបាទលាក់សភត្រាអីយ៉ាបាទលោកគ្រូញ៉ាក្តាផ្លុំក៏ចែកពេលនឹងទីហើយបាទពីនៃ11ម៉ែត្រអូហូយបាទគឺថាអំបាញ់មិញនេះគឺបានឬមួយក៏យ៉ាងណាបាទរតនៈរតនៈអូហូយអត់ឲ្យទេបាទអត់ឲ្យទេសុទ្ធម្ដងទៀតបាទរតនៈបាទបាទម្ដងទៀតបាទអត់ឲ្យទេបាទរតនៈបាទម្ដងទៀតបាទយ៉ាងណាដែរបាទមិនរតនៈមិនរតនៈអូហូ
3ទល់នឹង0 3ទល់នឹង0បាទ2គ្រាប់ដោយមិនរតនៈបាទគ្រាប់ទី1ដោយសឿងបូរិន2គ្រាប់ទី2និងគ្រាប់ទី3បាទដោយមិនរតនៈបាទពិតជាល្អមែនទែនបាទ3ទល់នឹង0បាទមកជើងមកនេះបាទក្រោះចូលទៅខាងក្នុងវិញបាទលោកគ្រូអញ្ញាកដាលបានផ្លុំកញ្ឆែបញ្ចប់ការប្រកួតបាត់ទៅហើយបាទជ័យជំនះបានទៅលើក្រុមប្រក